ាត់មាត់ពុកម៉ែប្រាប់គាត់ណាច្បាស់ជាជ្រះមាត់ពិសាបាយច្រើនជាជាពុំខានពិសាបាយច្រើនអោណាជាងជាពុំខានស្លោស្លុបរួចហើយពួកយើងរៀបចំការយ៉ាអរគុណច្រើនពុកម៉ែបងប្អូនអរគុណដែលបានផ្ដល់នៅស្នូទះដៃដូចជាសំលេងស្វាគមន៍ក៏សូមជម្រាបសួរពុកម៉ែបងប្អូននៅតាមគ្រឹះស្ថានផងដែរដែលកំពុងតែទស្សនាកម្មវិធីជម្រាបសួរបងចា៎ជម្រាបសួរបងប្អូនទាំងពីរអរគុណអញ្ជើញបានទៅវត្តណាខ្លះបងអូនខ្ញុំទៅខាងវត្តអូផ្លេចឈ្មោះវត្តឈ្មោះទៅទៅឆ្ងាយពេកពួកអីវត្តអត់ដែរបានទៅនៅខេត្តតកែវបងអូនៅខេត្តតកែវបងអត់ចាំសោះវត្តអត់វត្តខ្លះយើងអត់ចាំមែនណាចំណងជើងជួនកាលលោកវិញពេកបាទជួនកាលអត់ចាំមែនបាទចាអឺសិលាខ្ញុំបានពីវត្តដែរបងម្សិលមិញហ្នឹងខាងវត្តកំពង់ឆ្នាំងចាអឺគ្រីអីគ្រីផ្លេចបាត់គ្រីគ្រីជលសាដោយសារអឺគ្រីវងមែនអូនគ្រីជលសាមែនទេចេះថាកំពង់ឆ្នាំងហ៎យើងជិះមកដល់ផ្លូវកែងហ្នឹងឃើញចាផ្លូវបុកឃើញខ្ញុំហ្មងសិតតែតែឡើងទៅលើដូចខាងភ្នំអីគេទៅពូខ្ញុំផ្លេចបាត់ហើយតែគាត់ដល់ខាងវត្តហ្នឹងរៀងភ្នំសចឹងណាចេះថាទើបតែកសាងបាទកាពិតវត្តនៅក្នុងព្រះរាជាណាចក្រកម្ពុជាច្រើនមែនទែនបាទវត្តរាប់ពាន់មករាប់តវត្តក្នុងពេញហ្នឹងចាំឈ្មោះមិនអស់ផងបាទបាទបងចាយើងចេះនាំគ្នាទៅវត្តនឹងខេត្តហ្នឹងគេចេះអបនទានយើងទៅវត្តឆ្ងាយឆ្ងាយវាថាមិនសូវមានចាហានក៏ពិតដល់ពេលមែនតែនទៅបងប្អូនឥឡូវគាត់ទៅតវត្តឆ្ងាយឆ្ងាយដល់នៅពេញអត់មានអ្នកទៅវិញហ៎ដល់ពេញស្ងាត់វិញស្ងាត់ស្ងាត់អ្នកទៅមានដែរតិចតួចចាចាំថាហ្នឹងចាយើងចេះគិតថាយើងទៅវត្តឆ្ងាយឆ្ងាយបាទតែពិតទៅយើងគួរតែឆ្លាស់គ្នាទៅបាទដល់ពេលមែនតែនពេលប្រជុំធំនៅពេញអត់មានមនុស្សលេងបាទមែនតាបងបាទមែនចាំម្នាក់ម្នាក់គេទៅស្រុកអស់ហ៎ហ្នឹងហើយចាចឹងបើថាយើងអ្នកដែលអត់ស្រុកដូចខ្ញុំអីយើងគួរនៅពេញទៅគេស្រុកកចេះហ៎ស្រុកកចេះតែមិនដែរអត់ទៅទេឥឡូវបាទអរគុណដល់បងទាំងពីរដែលបានចូលរួមនៅក្នុងកម្មវិធីសុភ័ណ្ឌតន្ត្រីចាអរគុណច្រើនណាជួបគ្នាបាត់ក្រោយបាទអរគុណទៀតបាទចាជំរាបលាអូនចាបាទព្រោះថាអ្នកនៅភ្នំពេញឥឡូវច្រើនប៉ុន្តែភិជ្ឈិនគាត់មកធ្វើការចាបាទបងប្អូនអ្នកនៅតាមខេត្តគាត់ឲ្យទោះបីអ្នកនៅពេញក៏ដោយពេលតែប្រជុំអញ្ចឹងគាត់អញ្ជើញទៅលេងស្រុកកំណើតបាទអញ្ចឹងអ្នកនៅភ្នំពេញខ្លះដែលគាត់អត់មានស្រុកកំណើតអីបើថានៅជិតជិតឆ្លៀតទៅវត្តភ្នំពេញពេលខ្លះនៅភ្នំពេញអត់មានចង្ហាន់ទេណាចាមកប្រជុំចាបាទស្ងាត់ណាបាទចាអរគុណចាហើយថ្ងៃស្អែកចាសូមជម្រាបជូនដល់បងប្អូនរបស់នាងខ្ញុំនៅខេត្តស្វាយរៀងបាទចាខ្ញុំសូមអរអត់ទេអត់ធ្វើខនសឺតទេទៅកាន់បិណ្ឌទាំងអស់គ្នាបិណ្ឌទី9បិណ្ឌទី9ណាចាសាច់ញាតិបងប្អូនរបស់នាងខ្ញុំអត់បានខលប្រាប់ហ្នឹងយើងជួបគ្នានៅថ្ងៃស្អែកវត្តអីវត្តបាយាបវត្តបាយាបចាកុំភ្លេចណាវត្តបាយាបខ្ញុំបានត្រៀមបាញ់ហយចាសម្រាប់ប្រគេនដាក់លខោមសាក់អីអត់មានអត់មានដាក់ឯងអត់មានខ្លាច់ភ្លៀងខ្លាច់ភ្លៀងចាអរគុណបាទចាបងអីអ្នកឡាកតាបងប្អូនពេលនាងខ្ញុំទៅប្រកាសតាមទូទូហើយអញ្ចឹងចាំទៅជុំគ្នានៅណង
ចាអរគុណចាសូមអញ្ញាតសម្រាប់ presentation ជួបគ្នាវគ្គក្រោយកាន់តែល្អឥតខ្ចោះស្រាបៀរកម្ពុជាឆ្នាំមេដៃនេះ5ឆ្នាំជាប់ជាប់គ្នាពីមុនស្លេកសិនពិសាដោយការទទួលខុសត្រូវត្រមងអាត្រៀតព្រលៀងធំត្រមងភូមិយើងក្រោកឡើងអង្គុយយំត្រមងអាត្រៀតព្រលៀងធំជួយខត់ប្រណងរដូវបិណ្ឌភ្ជុំក្រុមភូមិយើងនាំគ្នាទៅលេងវត្តប្រណងរដូវបិណ្ឌភ្ជុំក្រុមភូមិយើងនាំគ្នាទៅលេងវត្តអើយពួងកំឡងអើយពួងកំឡងទេលេងទៀងប្រត់ក្រមុំបងអើយនៅមាត់ទ្វាររបងអើយពួងកំឡងអើយពួងកំឡងទេលេងទៀងប្រត់ក្រមុំបងអើយនៅមាត់ទ្វាររបងត្រណងវសាទឹកធំក្រមុំអូនអើយអុំទូកជាមួយបងត្រណងវស្សាទឹកធំក្រមុំអូនអើយអុំទូកជាមួយបងអើយយើងខំអុំអើយយើងខំអុំបែកញើសតាមខ្នងក្រមុំបងអើយអុំឆ្លងផុតវាលបីអើយយើងខំអុំអើយយើងខំអុំបែកញើសតាមខ្នងបងបងអើយអំឆ្លងផុតវាលបីត្រណងអាត្រៀតភ្លៀងធំក្រមុំអូនអើយទឹកឡើងលិចបាំងចិត្តត្រណងអាត្រៀតភ្លៀងធំក្រមុំអូនអើយទឹកឡើងលិចបាំងចិត្តអើយអូនកុំយំអើយអូនកុំយំស្អែកខ្លួនធ្វើអីក្រមុំបងអើយមកស្ដីរត់រួចហើយអើយអូនកុំយំអើយអូនកុំយំស្អែកខ្លួនធ្វើអីក្រមុំអូនអើយមកស្ដីរត់រួចហើយThank you.
ងវស្សាទឹកធំក្រុមមអូនអើយកំទូកជាមួយបងក្រុមវស្សាទឹកធំក្រុមមអូនអើយកំទូកជាមួយបងហើយយើងខំអំហើយយើងខំអំបែកយើងអំក្នុងក្រុមមបងអើយអំឆ្លងផុតលៀលបីយើងខំអំហើយយើងខំអំបែកយើងអំខ្នងក្រុមមបងអើយអំឆ្លងផុតវាបីក្រុមមអាត្រៀតលៀងហុំក្រុមមអូនអើយទឹកឡើងលឹកលបាក់ក្រុមមអាត្រៀតលៀងហុំក្រុមមអូនអើយទឹកឡើងលឹកលបាក់ជ័យអើយអូនកុំយំអើយអូនកុំយំស្ដាយខ្លួនធ្វើម៉េចក្រុមមបងអើយម៉ែស្ដីអូនរួចហើយអើយអូនកុំយំអើយអូនកុំយំស្ដាយខ្លួនធ្វើម៉េចក្រុមមបងអើយម៉ែស្ដីអូនរួចហើយអរគុណច្រើនអរគុណមកជាដំបងខ្ញុំបាទក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនអ៊ំពូមីងដែលបានអញ្ជើញចូលរួមមកទស្សនាផ្ទាល់នៅទីនេះផ្ទាល់ក៏ដូចជានៅតាមកេតថាផងដែរអរគុណច្រើនមករីឌីមកជាបន្តមកជាមួយនឹងបទចម្រៀងជាបន្តទៀតបាទអរគុណមកបាត់មិនយ៉ាងណាតាំងសាយខ្ញុំហើយនាំគ្នាវិញអន់សូមកបបិទជើងអើយថាសាយជុំហើយនាំគ្នាវិញអន់សូនំបាននំបាននំចាំងមានទៀងត្រៀបបាយនំកោសារាយផ្លែអាយមានទាំងបាយបំរុងនំបត់ស្នូលសនដៃនំចាំងឬផ្លែព្រោះមានដាំដាំងបងនំបត់ស្នូលសនដៃនំចាំងគឺភ្លេងព្រោះមានដាំងដាំងក្បងសាញ់ច្រងនៅខាងក្នុងយកមកលីនៅសំដែកបាយធ្វើស្នូលសំជ្រុំកុំសាយយើងសប្បាយនឹងធ្វើបុណ្យចេកបកសំបកហើយនេះមិនយើងអើយត្រីតែយើងវិញបុណ្យចេកបកសំបកហើយនេះមិនយើងអើយត្រីតែយើងបាត់យើងអើយខាងស្រែខ្ញុំហើយនាំគ្នាវិញអន់សូមកបបិទយើងអើយខាងស្រែខ្ញុំហើយនាំគ្នាវិញអន់សូមនំបាននំបាននំចាំង
សន្តាយនំចាំងពីភ្លេងព្រមមានដាំទាំងមុំសាញ់ជ្រៅនៅខាងក្នុងយកមកលីនៅសន្តាយបាយធ្វើស្នូនសំជ្រុកកំសាយយើងសប្បាយនៅធ្វើបុណ្យចេកមកសំមកហើយអេមិនយើងអើយនៅតែយើងវិញមុនចេកមកសំមកហើយយើងអើយនៅតែយើងវិញមុនក្រៃលោវាទាំងចូលខ້ອຍកានោមពីបាំងច្រើនគ្រីរួចដៃឲ្យសាំយើងរងគ្រីតាមប្របីនៃខ្មែរចាអរគុណបាទបានបានវត្តអីបងបងបើនិយាយទៅបានច្រើនតែសាច់ទៅបានតែមួយហ្នឹងមួយហ៎បានច្រើនជួយធ្វើម្ហូបដល់គេហ៎ខ្ញុំបានពីរតែឥឡូវយើងចង់ទៅវត្តណានេះអឹមទៅវត្តណាណោះតោះឥឡូវទៅណាចិត្តចិត្តហ្នឹងក្បែរក្បែរនេះក៏មានដែរណាចាហ្នឹងហើយមានវត្តយើងនេះវត្តទួលកែវត្តទួលចាបាទអរគុណមកចឹងបាទរីនេះជាមួយខ្ញុំបាទជិះបន្តទៀតចាសំណាស្រីមុំទៅជុំយួរត្រាំជាហូលើបាំងកន្សែងចាក់ជីដល់សិនប្រាស់មកភៀងត្រាពព្រីដល់សិនប្រាស់មកភៀងត្រាពព្រីរាក់ទាំងរូរីនេះយាយរបងរាក់ទាំងរូរីនេះយាយរបងសំណាស្រីខ្មែរនេះខែបញ្ជុំដែលការប្រពំរំថៃលំអងបើសិនកណ្ដងត្រែងត្រង់ប៉ុនប៉ងបើសិនកណ្ដងត្រែងត្រង់ប៉ុនប៉ងបាត់ខោបំណងមិនចាំងតូនឡើយបាត់ខោបំណងមិនចាំងតូនឡើយសូមសំសោតាទេតាប្រលឹងកំប្រកាន់ខឹងនឹងបងកែវ៉ាដោយបងគុនផងឲ្យបានតែប្រដោយបងគុនផងឲ្យបានស្រីក៏កលយ៉ាដូចអូនអាចចឹងស្រីក៏កលយ៉ាដូចអូនអាចចឹងសំណាស់ស្រីមុំទៅជុំយួរត្រាំជាហូលើបាំងកន្សែងចាស់ជីក៏កាន់ប្រាស់មកភាំងត្រាពព្រីក៏កាន់ប្រាស់មកភាំងត្រាពព្រីរាក់ទាំងរស់រីនេះយាយរបងរាក់ទាំងរស់រីនេះយាយរបងសំណាស់ស្រីខ្មែរនេះខែបញ្ជុំតែការប្រពំរំថៃលំអងអសនកណ្ដាលប៉ុនប៉ងបើសិនកណ្ដាលត្រែងត្រង់ប៉ុនប៉ងបាត់ខោបំណងមិនចាំងតូនឡើយបាត់ខោបំណងមិនចាំងតូនឡើយ
តាប្រលឹងខំប្រកាន់ខឹងនឹងបងកែវហើយសរសើរដោយស្មងអូនមិនតន់ឡើយសរសើរដោយស្មងអូនមិនតន់ឡើយសេចក្ដីបងអើយគ្មានឡើយភ្លេចប្រានសេចក្ដីបងអើយមានឡើយភ្លេចប្រានហមងហូលគុំចំចំនំណាំងប៉ុន្តែប្រុសខ្លាំងថាចាំងបរាប្រដូចបងអូនផងឲ្យបានតែប្រដូចបងអូនផងឲ្យបានស្រីក៏កលយ៉ាដូចដូនអញ្ចឹងស្រីក៏កលយ៉ាដូចដូនអញ្ចឹងមិនពេញចិត្តមែនណាមែនតាស្អាតស្អាតណាស់បាទកុំកុំទៅពេលបន់ប្រជុំហ្នឹងចាស្លៀកពាក់ខ្មែរស្អាតមែនបាទស្អាតទៅវត្តទៅមើលកុំវិញបាទទៅធ្វើបន់ផងតែមើលផងបងអរគុណអរគុណណាអរគុណឱកាសជុំយើងធ្វើបន់សុបាយទាំងអស់គ្នាប៉ុន្តែយើងកំភ្លេចបាទបើកបោះមកត្រឡប់មកផ្ទះហីខ្ញុំសូមមេត្តាប្រុងប្រយ័ត្នផងដែរណាបាទអរគុណមានពេលបិចទេចុងក្រោយអូនអត់តាន់ចាប់ណានៅបងនៅបន្តទៀតណាបាទចាអរគុណច្រើនចាជម្រាបសួរអរគុណយើងជួបគ្នាបាត់ក្រោយបន្តទៀតណាបងទាំងពីរចាអរគុណអរគុណបាទចានៅក្នុងពេលនេះសូមអនុញ្ញាតសម្រាប់មួយផ្លែតសិនងារប៉ុណ្ណឹងស៊ីថុយចង់ប្រឡប់ទឹកភ្លឺក៏អត់បញ្ហាចំណាយប៉ុណ្ណឹងមានអីអស់ចាកាន់តែមានសុភមង្គលផ្អែមល្ហែមជោគជ័យគ្រប់កលៈទេសាបាកាមានតូរីនរ៉ូយ៉ាល់ជេលីនិងយិនសិនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងអាចិណូតូហៃជាមួយក្រពតូចងាយរលាយសពជឿជាក់ជាណិតជាមួយគុណភាពល្អបំផុតរបស់ជប៉ុនអាចិណូម៉ូតូហៃអាចិណូម៉ូតូឧបត្ថម្ភកម្មវិធីដោយកាន់តែល្អឥតខ្ចោះស្រាបៀរកម្ពុជាឈ្នះមេដាយមាស5ឆ្នាំជាប់ជាប់គ្នាពីមុនស្លេចសឹងបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងចាសូមវិលត្រឡប់មកកាន់កម្មវិធីសភ័នតន្ត្រីស៊ីតានរបស់យើងបន្តទៀតចាពេលពលាថ្មនេះអូប្រហែលជាអាហារថ្ងៃត្រង់ចប់ហើយផុតចង្ហាន់ហើយចាចប់ចង្ហាន់ហើយប៉ុន្តែពុទ្ធបរិស័ទដែរគាត់អញ្ជើញនៅតាមអញ្ជើញទៅវត្តអាចចាអាហារថ្ងៃត្រង់តែយើងកំពុងថ្ងៃត្រង់នៅទីវត្តអារាមផ្សេងៗចាចូលចិត្តញ៉ាំបាយវត្តអត់នៅវត្តអត់ខ្ញុំចូលចិត្តណាចាបាទខ្ញុំចូលចិត្តញ៉ាំសល់ពីប្រសងមកអញ្ចឹងយើងឆាន់អូយើងឆាន់យើងចាត់លោកឆាន់ហើយអំចត់ចាត់ដែរតាដែរថាបានភ្លក់មហូបគ្រប់មុខគ្រប់មុខពេលដូចអាហារប៊ូហ្វេអញ្ចឹងណាចាគ្រប់មុខខ្ញុំឃ្លានខែជុំខ្ញុំឃ្លានមីសួរឲ្យការីបាទឃ្លានមីសួរឲ្យការីចាអត់ទេអាឆាមីសួរទៅដែរនឹកឃើញទេណានៅពេលដល់រដូវជុំបិណ្ឌចេះតែនឹកឃើញឆាមីសួរតារាគួយញឹមហ្មងតាណាខ្លះអត់មកកោគួយញឹមហ្មងបងណាខ្លះទៅគឺបាយវត្តនេះកាលខ្ញុំនៅក្មេងៗញ៉ាំតែពេញហ្មងតែខែពេញហ្នឹងមកនេះតែម៉េចតាំងពីបានមួយទៅអូនៅដល់ម៉ោងគឺចាំការហ្នឹងតែឲ្យលឺសូលោកយ៉ាងកេងដល់ដល់ហើយលឺសូលោកយ៉ាងកេងទៅទៅហើយអីវ៉េតចាំនិយាយលើកឲ្យណាចា
ទៅដល់លើកខ្លួនឯងហ្មងមែនអត់អាចចង់ស្លឹកកតុយគេដាក់ឲ្យប្រែតអូអាហ្នឹងគឺទៅហើយអាចារ្យនំវាវាធំវិញអស់នោះទៅក្បែរលពហៀវទៅអង្គុយដកធូបអូទៅបាយបាន់ទៅបាយបាន់ណាអាយកយកយកនេះអូដល់ទៅតាមប្រែតអាចិតដល់ពេលលោកយ៉ាងកេងហើយវាប្រែទៅវិញអស់ហើយប្រែទៅវិញអស់ហើយមានអីបាយបាន់ណាហ្នឹងហើយតើលោកយ៉ាងបាយបិណ្ឌអាចជួយបាយបិណ្ឌមានតខោអីបាយបិណ្ឌបាយប្រែតអត់ទេខ្ញុំអត់ដែរយកបាយបិណ្ឌខ្ញុំច្រើនយកដដើមមិនដដើមទេចាហានពេលលោកឆានហើយនេះអាត្មាថានេះបានរាចូលចិត្តញ៉ាំបាយបិណ្ឌមិនចឹងហើយពេលដែលសោតលោកសោតមុនហើយហើយឃើញការចង់ចាំតារាបានល្អអូល្អឃើញអត់ហ្នឹងហើយបាយបិណ្ឌនឹងវាមានរសជាតិចាឃើញហើយឃើញការចង់ចាំបានល្អគ្រប់រឿងហើយឃើញអត់ហូបបាយនៅតែថ្ងៃអធិប្បាយតកតូនទៅនឹងរឿងបោះប្រវត្តិប្រែតទៀតឯងអេសូប្រវត្តិលោកតាពេជ្រសខាឡើងផ្សាយអស់ហើយអញ្ចឹងហ្នឹងហើយយើងវាធ្វើយ៉ាងកេងចាំជាងគេចាឲ្យតលោកយ៉ាងកេងពួយដឹងអាហ្នឹងដល់ចប់ដល់វេទយើងចប់យើងចាអញ្ចឹងបានធ្វើយ៉ាងកេងរៀងចាំមុនគេលោកយ៉ាងកេងចាប់ដើមយើងឈរលេងពេជ្រជិតចប់យើងចាំបរោលចាំបរោលអឺសូតាហ្មងហ្នឹងសូតាហ្មងធ្វើយ៉ាងកេងមួយកូនសែលោកអរិយចានអញអរិយចានណៃបាយចែកគ្នាហើយណាបាយចែកគ្នាហើយដឹកហើយខ្ញុំក៏ធ្លាប់តែខ្ញុំធ្លាប់បានចែកដូចថាចាមហូបណាបាទប៉ុន្តែបញ្ជើងមានបាយចែកណាបញ្ជើងបាទអរគុណអនុញ្ញាតអរគុណជាមួយអ្នកឧបត្ថម្ភកម្មវិធីរបស់យើងមកគឺស្ប៉ាយគម្របថ្មីមិនចាំបាច់ប្រាប្រដាប់គាត់មានតារង្វាន់ឆ្នាំថ្មីមូលគម្របព្រៀមឈ្នះភ្លៀមហុងដាស្កូពី i 2019 iPhone XS រង្វាន់ប្រាក់លាននិងប្រាក់រង្វាន់ផ្សេងផ្សេងទៀតច្រើនទឹកសន្ធាប់ Spy 25 for fun កាន់តែមូលគម្របកាន់តែសប្បាយអស្ប៉ាយនេះយើងប្រគេនលោកអត់បានទេចាអត់ទេមានជាស្របតិចតួចចាបាទឃើញឃើញពីថ្ងៃមុនខ្ញុំអានកសែតឃើញប្តីម្នាក់គាត់យកវិយាវាឲ្យប្តីគាត់តាមលោកមិនចឹងអញ្ចឹងហ៎គាត់ថាប្តីគាត់កើតនៅរស់កញ្ជុលចិត្តអាហ្នឹងអូប្តីគាត់ទៅបួសប្តីគាត់ស្លាប់បាត់ហើយអូអញ្ចឹងហ៎គាត់បានទេអត់ទឿប្តីគាត់បានដែរហ៎បានតាចាគេលោកលោកឆាន់ដល់ប្តីចាលោកឆាន់មិនកើតឬត្រូវគឺស្វងហ៎អញ្ចឹងបើលោកអត់ឆាន់គាត់ទៅតាមធាត់បានតើលោកឆាន់ទេលោកឆាន់ទៅលោកឆាន់មិនទៅដល់ហ្នឹងអត់បានទេគុំចេះលេងណាចេះតែមានណាតារាឯងចាយ៉ាដល់ពេលចឹងថាបានគេយកទៅប្រគេនគ្រប់គ្នាខំមកពីតារាឯងលោកបិណ្ឌទី15លោកងើបរួចបាត់ហើយតំឡើងឋានៈផងគេដកឋានៈទៀតតោះឥឡូវយើងងាកមកបတ်មាសវិញចាចូលដល់ប្រវត្តិតកតងទៅនឹងឱកាសចារដូវកាលបុណ្យភ្ជុំបិណ្ឌចន្ទរាគាត់បានជម្រាបជូនថាគាត់នឹងលើកយកនៅបတ်ចម្រៀងតកតងទៅនឹងពិធីបុណ្យភ្ជុំបិណ្ឌទាំងអស់ចាសូមជើញបន្តទៅរឿងបាទកាលសប្តាហ៍មុនយើងបានស្ដាប់ប្រវត្តិបတ်ទៅគុំនៅអរញ្ញចាឥឡូវយើងគៀកវិញនំហើយខ្ញុំសូមលើកចម្រៀងសារវ័នមួយបတ်ដល់ពីរស់ចា៎តែបាត់នេះមានចំណងជើងថាសុំភ្លក់បានទីសុំភ្លក់បានទេអូអ្នកណាក៏ចឹងបាត់ដល់សុំទេចា៎អ្នកណាក៏ចឹងតែបាត់ទេសុំភ្លក់បានទេអរដើភ្ជុំស្រីមុំវិញនំឬទេអូនរំសុំទេចំណងជើងថាម៉េចអាហ្នឹងអូនរំសុំទេអូហ្នឹងចំណងជើងចាំដៃបានហើយបាត់ហ្នឹងបាត់ដៃបានហើយសុំភ្លក់បានហើយមែនទេសុំភ្លក់បានទេឡំមកនៅភ្ជុំឃើញតែឯងយកមកអ្នកយកចម្រៀងមកយកចំណងរកជើងពិតមកពេកវល់ខ្ញុំឃើញវល់ខ្ញុំបាទអញ្ចឹងបាទនេះលោកអ្នកស្ដាប់បងប្អូនទស្សនិកជនលោកពូអ្នកមីងលោកតាលោកយាយនឹងធ្លាប់បានស្ដាប់ហើយណារៀងរាល់រដូវបុណ្យភ្ជុំបិណ្ឌអញ្ចឹងនិយាយទៅគ្រប់ទូរទស្សន៍គ្រប់ខនសឺតទាំងអស់ចា៎បាទតែងតែលើកយកមកច្រៀងណាហើយ CTN ដឹងជាលើកមកហើយនៅបាទកាលពីសប្ដាហ៍កន្លងទៅតាន់លើកទេនៅណាចាំដល់សប្ដាហ៍នេះបាទអញ្ចឹងខ្ញុំនឹងបង្ហាញជូនបាទសុំភ្លក់បានទេគឺជាសំនៀងដ៏ពិរោះបាទភាគច្រើនគេច្រឡំថាលោកស៊ីនស៊ីសមុទ្រជាងបាទចាតាមពិតរបស់
លោកជាសាវឿនមែនបាទបាត់នេះគឺអ្នកចម្រៀងប្រុសលោកជាសាវឿនទៀតណាចាហើយអ្នកចម្រៀងស្រីគឺអ្នកស្រីរស់សេរីសុធាចាបានហើយបាត់នេះគឺជាស្នាដៃនិពន្ធរបស់កវីមរូបដែលចូលចិត្តនិពន្ធតែបាត់ភ្លេងការចាអូបាទនោះគឺកវីគឹមសំអែលគឹមសំអែលគឹមសំអែលចាគឹមសំអែលហ្នឹងគាត់ពីច្រើនតែតែបាត់ភ្លេងការទីអញ្ចឹងហ៎ឲ្យតែបាត់ភ្លេងការគាត់ទាំងអស់បាទប្រពៃណីខ្មែរបាទឲ្យដូចជាបាត់ថ្ងៃជ័យកន្សែងក្រហមសំពោងការចាបាត់ក៏ដែរហ្នឹងហើយលឺភ្លេងគំរូងហ្នឹងហើយអូនរៀបការទាំងទឹកភ្នែកចាទៅផ្ទឹមចុះអូនហ្នឹងហើយដំរីសហឺគាត់អីបានគាត់ចូលចិត្តតែបាត់ភ្លេងការអត់ទេអង្កលគាត់ជំនាន់នោះគាត់សារមានរឿងព្រាត់ប្រាសស្នេហាអូហើយគាត់ការច្រើនដងមែនអត់ទេអត់ដែរបានការគេការចោលការពីរដងបាទគាត់ណាសង្សាគាត់ច្រើនហើយច្រើនគេការចោលទៅគេការចោលដល់ពេលអញ្ចឹងពេលឮភ្លេងការសង្សាចេះតែសំណោះហ្នឹងហើយចេះតែសំណោះចេះចូលចិត្តតែងតែបត់ភ្លេងការគាត់ដូចជាត្រូវមួយភ្លេងការហ្មងដែរអត់ទេពេលឮភ្លេងការគឺគាត់អាណាធំខ្លួនឯងហ្មងអញ្ចឹងបានចំនួននោះបើសិនជាហាងថាសណាគេចង់បានបត់ចម្រៀងភ្លេងការគេអត់ទៅរកលោកវ៉ៃហូអត់ទៅរកលោកម៉ាឡាពីអីទេចាទៅរកលោកគឹមសំអែលឡឹងចាពួកគាត់និស័យរបស់គាត់គឺចូលចិត្តបတ်ភ្លេងការនឹងខ្លាំងជាងគេមកចាហើយបတ်ភ្លេងការគាត់មិនមែនបတ်សម្រាប់ចាក់ពេលគេរៀបការទេណាគឺបတ်សម្រាប់វាបတ်សម្រាប់អ្នកស្ដាប់ប្រាប់ប្រាស់គូស្នេហ៍បាទចាដូចបတ်ថ្ងៃជ័យហ្នឹងបងអើយអើយបងអូនគ្មានបំណងបងដូចនេះទីជួនកាលអាឥឡូវអធិប្បាយរឿងនំអន្សមឬមួយរឿងវិញអីគាត់លើអតសញ្ញាណរបស់គាត់ណាចាទេបើគាត់នៅឥឡូវមិនសួរអាចដល់ពេលបាត់គាត់សេះអាចមិនធ្វើឲ្យអ្នកខ្លះអាចទៅដុតរោងការចោលមកទៅហើយគាត់ហ្នឹងគឺជាមិត្តភ័ក្ដិស្លាប់រស់របស់លោកអ៊ុំតារាអូចាចាគាត់ដេកផ្ទះសំណាក់ជាមួយគ្នាបានហើយលេងភ្លេងជាមួយគ្នាបើសិនជាលោកអ៊ុំតារានឹងគាត់និពន្ធចម្រៀងលោកគឹមសំអើលោកអបសិនលោកគឹមសំអាលនឹងគាត់និពន្ធចម្រៀងអ៊ុំតារានឹងគាត់ទៅកោតវិយឡុងតាំងតាំងគេដូចហូចហ្នឹងបើវាយហូចគាត់និពន្ធចម្រៀងហើយលោកហាសសឡនទៅកោតវិយឡុងចាយឺមកគូមកគូម្នាក់ចាហើយគឹមសំអាលគាត់មានស្នាដៃច្រើនណាស់តាំងពីទស្សវត្សទី60មកយរួមទៅគាត់ចូលមុនលោកអ៊ុំតារាទៅទៀតចាហើយបាត់គាត់ល្បីល្បីច្រើនណាស់ហើយចម្រៀងដែលយើងស្ដាប់ភាគច្រើនជាចម្រៀងប្រពៃណីភ្លេងការហ្នឹងគឺស្នាដៃរបស់គាត់ហើយហើយក្នុងនោះមានចម្រៀងមួយចំនួនទៀតដែលគាត់និពន្ធបែបរាំវង់ហើយនឹងមនោសញ្ចេតនានិងសារវ័នជាដើមក៏មានស្នាដៃរបស់លោកផងដែរចា៎ពីបាត់មេម៉ាយក៏ស្រីចា៎ស្រីតូចច្រឡឹងអ៊ំទូកាត់ក៏ដែរកំប្រឹងក៏ហ្នឹងហើយអូនស្រឡាញ់តើបងមួយអ្នកមានពីរអ្នកលាក់ទុកមួយអញ្ចឹងហ្នឹងហើយចា៎ហើយតាក់ទងភ្ជុំបិណ្ឌលោកគឹមសំអាលក៏មានចម្រៀងមួយចំនួនផងដែរដែលនិពន្ធនៅក្នុងសម័យនោះជាស្ដាយបាត់សុំភ្លក់បានទេគឺជាស្នាដៃរបស់គាត់ហើយចាហើយគឹមសំអាគាត់ចេះ3យ៉ាងដោយលោកអ៊ុំតារាលោកអែលប៊ូណាលោកអ៊ុយហែលដែរតែងទាំងបាត់ភ្លេងតែងតែទំនុកច្រៀងដឹកភ្លេងខ្លួនឯងអូបាទគឺគាត់ពេលនិពន្ធចម្រៀងអត់ចាំបាច់ទៅជួលលោកហាសសាឡនជួលលោកគ្រូមេប៊ុនមកអស់លុយចាគឺដឹកខ្លួនគាត់ចេះម្នាក់ឯងហ្មងចាគាត់ហៅតែអ្នកចម្រៀងមកច្រៀងឲ្យអ្នកភ្លេងគាត់ចែកចំណែកអ្នកភ្លេងមកប៉ណ្េះប៉ណ្េះទៅចាបើសាបអូខេចំនួននោះថ្លៃដែរណាចាបាទគឺសាបអូខេម្នាក់ស្មើអ្នកចម្រៀងម្នាក់ចាប៉ុន្តែម្នាក់ភ្លេងបានតែថា 30% នៃអ្នកចម្រៀងឯងចាឧទាហរណ៍អ្នកចម្រៀង1500អ្នកចម្រៀងបាន300ឯងចាហើយសាបអូខេ1500ដែរចាតែបើគាត់ដឹកភ្លេងខ្លួនឯងគាត់ចំណេញ1500អូស្ដាប់តារានិយាយដូចតារាកើតជំនាន់ហ្នឹងទៅចាត្រូវហើយបាទហើយសួរថាបាត់នេះហេតុអីក៏លោកគឹមសំអាលឲ្យលោកជាសាវឿនច្រៀងជាមួយរស់សេរីសុធាហេតុអីបាទចង់ឲ្យប្លែក
អឺមូលហេតុអញ្ចេះដោយសារបទនេះថតនៅឆ្នាំ1974បាទហើយចាប់ពីឆ្នាំ73ដល់75មកគឺខ្មែរយើងមានកាសែតចាយើងធ្លាប់បានលើកជាហោហែហើយអញ្ចឹងមួយកាសែតវាអឺថាកែថាគេតម្រូវឲ្យមាន16 18 20បទចាអញ្ចឹងក្នុងមួយកាសែតហ្នឹងគេតម្រូវលោកស៊ីនស៊ីសមុទ្រថា5បទចាអឹងនារី2បទជាសវឿន3បទមាសសមន់ប៉ណេះបទទៅចាហើយក្នុងកាសែតនេះគឺលោកកឹមសំអាតគាត់និពន្ធទាំងអស់16បទចាហើយមានក្នុងហ្នឹងមានលោកស៊ីនស៊ីសមុទ្រហ្នឹង5 6បទហើយចាចំណែកលោកជាសវឿនមាន2បទគឺបទហ្នឹងមួយនិងបទស្រឡាញ់តែម្នាក់ដែលគាត់ច្រៀងជាមួយលោកមាសសមន់និងអ្នកស្រីប៉ែនរ៉នចាអញ្ចឹងបានជាបទនេះលោកកឹមសំអាតជូនលោកជាសវឿនច្រៀងដោយមិនតម្រូវឲ្យលោកស៊ីនស៊ីសមុទ្រច្រៀងទេចាដោយសារលោកស៊ីនស៊ីសមុទ្រគាត់ច្រៀងច្រើនជាងគេទៅហើយហើយតែមួយគេក៏មិនអាចតម្រូវឲ្យលោកស៊ីនស៊ីសមុទ្រគាត់ច្រៀងម្នាក់ឯងដែរចាទី1អ្នកស្ដាប់ត្រូវការគ្រប់រសជាតិនៃអ្នកចម្រៀងចាអ្នកខ្លះស្រឡាញ់លោកមាសសមន់លោកជាសវឿនឬក៏លោកអឹងនារីអ្នកស្រីប៉ែនរ៉នមួយទៀតកត្តាតម្លៃបើឲ្យលោកស៊ីនស៊ីសមុទ្រច្រៀងមកកាសែត16បទម្នាក់ឯងគឺត្រូវការចំណាយច្រើនណាស់ចាទីមួយលោកស៊ីនស៊ីសមុទ្រគាត់ស៊ីថ្លៃចាណាមកបាត់3000រៀលអានេះត្រូវហើយហើយអ្នកចម្រៀងដូចលោកជាសវឿនរស់សេរីសធាប៉ែនរ៉នមកបាត់1500រៀលទីចាអ្នកភ្លេងម្នាក់បាន350បាទហើយមាសមួយជី350ហ្នឹងចាអូបាទចំនួនសង្គមរាជនិយមហើយមកសម្រាប់លុនណល់ណាចាអញ្ចឹងអ្នកភ្លេងម្នាក់លេងសម័យនោះមកជីបាទមកជី350ច្រើនណាស់ណាបាទហ្នឹងហើយអញ្ចឹងបានថាចម្រៀងចំនួននោះគឺមកថាតែ2បាត់ទេចាមកខាងលោកស៊ីនស៊ីសមុទ្រមកខាងអាជាលោកជាសវឿនឬក៏អ្នកស្រីរស់សេរីសុធាចាគេមិនអាចជួលលោកស៊ីនស៊ីសមុទ្រច្រៀង2បាត់មកថាទេចាព្រោះមកថាវាស្មើ2តម្លឹងគាត់លោកស៊ីនស៊ីសមុទ្រម្នាក់ណាម្នាក់ស្មើនឹង2តម្លឹងបាទតែថាមួយ120រៀលចំនួននោះបាទលោកតារាស្រាវជ្រាវកន្លងមកបទចម្រៀងយើងស្រាវជ្រាវតែពីអ្នកចម្រៀងជំនាន់ធំ75មកក្រោយហ៎អឺជំនាន់ទស្សវត្សទី80ក៏ខ្ញុំស្រាវជ្រាវដែរចុះជំនាន់អពតអ្នកចម្រៀងជំនាន់អពតខ្ញុំចង់ដឹងមានបានស្រាវជ្រាវមានដែរមានបងប្អូនខ្លះគាត់តែមកសួរខ្ញុំចង់ដឹងមែនតើពួកខ្ញុំឮគាត់ច្រៀងតើអត់ដែរឮឈ្មោះគាត់ទេណោះគេសួរខ្ញុំដែរតើខ្ញុំមិនទាន់ជួបឯកសារដែរបើដោយសារតែជំនាន់ហ្នឹងអ្នកចម្រៀងអីក៏គេសម្លាប់ចោលដែរអញ្ចឹងហើយហើយអ្នកចម្រៀងពេលឡើងមកច្រៀងមកដល់រៀបរាប់ឈ្មោះខ្លួនឯងចាបដាសូមជូនប័ណ្ណអរគុណសមាមិត្តភូមិភាគបូពាណាចាំអ្នកចម្រៀងក៏អត់មានឈ្មោះណាច្រៀងយកបដោយខ្ញុំចាំប័ណ្ណមួយកូនណាអើយទុំរួមបានដល់សប្តាហ៍ថ្ងៃបាទប័ណ្ណហ្នឹងមកស្វែងជួយជោគជ័យ17មេសានេះគឺគេមិនដាល់ទេគាត់យើងឆ្ងល់ពីមែនណាយើងទៅរំលឹករបបហ្នឹងប៉ុន្តែគាត់ថាឆ្ងល់អ្នកចម្រៀងជំនាន់នោះគាត់ច្រៀងដែរតែយើងអត់បានស្គាល់ឈ្មោះគាត់ចាសគាត់អត់បង្ហាញហើយឯកសារហ្នឹងក៏គេបំផ្លាញហើយច្រៀងហ្នឹងច្រៀងរបៀបខឹងច្រៀងអូច្រៀងម៉ាត់ម៉ាត់អត់មានចឿនរលះអីទេបាទចាអរគុណឥឡូវនេះវិលត្រឡប់មកកម្មកម្មវិធីរបស់យើងដើម្បីឲ្យលោកអ្នករំលឹកអនុស្សាវរីយ៍ស្នាដៃកវីនិពន្ធរបស់យើងហើយក៏ដូចជាចារំលឹកទៅដល់វិញ្ញាណខណ្ឌម្ចាស់សំនៀងដើមចាលោកជាសវឿនផងដែរចាតាមរយៈបទក្រំចំណងជើងថាចាសុំភ្លក់បានទេដែលជាការបកស្រាយឡើងវិញដោយលោកមហាជីនិងអ្នកនាងបាត់មនីលៈចាកញ្ញាបាត់មនីលៈចារីទេសនាដូចតទៅបើខ្ញុំយើងផ្ដោតសម្លេងស្វាគមន៍ខ្លាំងៗតគ្នាបាទជុំស្រីមុំវិញមុំឬទេ
ស្នែងមានស្នែងមកពីណាចេះវត្តវត្តណាអរគុណបងយីលីអរគុណដល់បងទាំងពីរបកស្នែងនៅបាត់ចម្រៀងចាសសូមចាំបាទចាំវិញសមហ្នឹងចេះបងចេះចេះញ៉ាំមិនចេះវិចអូនចេះទាំងញ៉ាំចេះទាំងវិចបងតែគាត់ថាពេលខ្លះវិចអត់សូវបាត់ល្អអត់សូវត្រូវជ្រុងអូវិចទៅយកទៅស្ងោដល់ចូលទឹកមែនអូនពេលខ្លះចូលទឹកបងខ្ញុំជំនាញហីបាទខាងញ៉ាំអូជំនាញខាងញ៉ាំចេះចងម្សមអីអត់ចេះទេចេះតិចតិចបងមកទៅបកកែបើចេះចងទៅរបូតចំណងអស់ចឹងហ្នឹងចាបាទបងណែហ្នឹងចាដូចបងរៀងចងអីដឹងរបូតអស់ស្ងោដល់ចូលទឹកចាបងចឹងតែបើញ៉ាំអត់របូតពីមាត់ទេអូនបាទខ្ញុំជំនាញខាងអាកមន់ចាមែនបាទគេវិញសំខ្ញុំអាកគេធ្វើម្ហូបបងអូបាទតែអាឲ្យមសុមន់រត់ត្រេះស្វត់អត់អស់ហ៎វាអត់ដែរបាទនិយាយលេងទេណាបាទកាប់បាត់អាកមន់អាម្ដងវារត់មែនណាអាឲ្យរត់បាត់ទៅប្រយចាអាយើងអាចចំពុកយល់វាបាទអរគុណមែននិយាយលេងនិយាយមែនណាចាអរគុណច្រើនដល់បងប្អូនទាំងពីរអរគុណអនារាយើងជួបគ្នាសប្តាហ៍ក្រោយទៀតណាចាអបអរណាឲ្យអ្នកជំនាញគេសិនមើលកុំទាន់អល់ធ្វើអ្នកជំនាញគេសិនដាក់ឲ្យចាំក្រោយបាទឯកលោកក៏ទៅវិញអត់ទេចាំតិចទៀតខ្ញុំមានការនិយាយមួយតាមអមហាជាណាលះដល់តចាំសុំចេញបងអូនបាទអរគុណវគ្គនេះក៏ជាវគ្គពិសេសមកសម្រាប់ខ្ញុំទាំងពីរនាក់ដែលបានបកស្រាយនៅបទមរតកដើមហើយក៏បានបងតារាដែលបានអភិរក្សបាទមិនមានញឹកបងដែរបាទបាទតាមពិតទៅ idol របស់ខ្ញុំហ្នឹងចាអូអូនអូនឯងដឹងអត់តិចទៀតក៏ត្រូវនិយាយដើមអូនឯងហ្នឹងចាគាត់សិតសំទុកហ្នឹងចាអរគុណបាទនិយាយដើមក៏និយាយដែរបាទតែនិយាយបាទអូនិយាយថាត្រូវអូននិយាយត្រូវបាទនិយាយត្រូវខ្ញុំនៅរស់ខ្ញុំទៅប្រាប់ឲ្យត្រូវបាទ
ខ្ញុំនៅមានបបតទៀតបាទនៅវគ្គក្រោយបាទចាអរគុណជម្រាបលាទេបាទអរគុណច្រើនណាបងអូនចាសិលាអរគុណអូនចានេះដល់ពេលនារាយម្ដងឲ្យយើងត្រូវនិយាយឲ្យច្រើនអត់ទេនិយាយរឿងសំបិញថាបងទុយកែរឿងអាលកមន់ណាចាហ្នឹងហើយមិនមែនទេខ្ញុំអ្នកមូលសំមកពីវត្តបាទដូចខ្ញុំនិយាយចឹងកាលនៅក្មេងខ្ញុំនៅវត្តកលាស់ខែណាចាហ្នឹងហើយតើវាជើងមកខ្លះទេហ្នឹងពេលហ្នឹងជំនាន់ហ្នឹងដាក់ជើងខោលោកសោធរទៅយើងជើងខោសំធំបាទចងចាហើយយកទៅណាអមសំហ្នឹងដល់យកមកផ្ទះវិញយើងឆ្អើផុតភ្ជុំមានអីទៀតអូទុកសំទុកទៅផុតភ្ជុំហ៎បាទហើយសំយកទៅប្រគេនលោកវិញសំតែសំស្រឹកថ្នោតទេវាវាទុកបានយូរបានយូរបាទបើសំស្រឹកជ័យវាឆាប់ប្អូមអូមានអីប្រដឹងអត់ដឹងមែនទេនិយាយប្រាប់បញ្ញាទៅស្រុកបាទហើយឥឡូវចិត្តភ្ជុំឲ្យផ្ដាំផ្ញើអ្នកស្រុកបីកបាផងតែទៀតជួបគ្នាហើយផ្ដាំផ្ញើតាមតាផ្ញើជូនបាទទៅដល់លោកចៅអធិការវត្តផងបាទលោកតាយ៉ាងបាទនៅតកៅចិត្តឥឡូវកតកៅពេញចិត្តគ្នានឹងបីកបាហ្នឹងពីមុនបានឆ្ងាយតែឥឡូវអត់អត់ទេហើយខ្ញុំផ្ដាំផ្ញើតាមផ្លូវឲ្យត្រូវចូលណាហើយហើយតាមរយៈបាននេះខ្ញុំបាទក៏សូមមកទិសជូនដល់វិញ្ញាណខណ្ឌកវីអភ័ព្វលោកគឹមសម្អល់ផងដែរបាទអភ័ព្វណាស់នៅចំនួននោះយើងច្រើនតែស្គាល់លោកគង់ប៊ុនឈឿនថាអភ័ព្វតែលោកគង់មិនឈឿនអភ័ព្វហ្នឹងស្នេហាគាត់តែមួយទេចាតែគឹមសម្អាតស្នេហាគាត់ច្រើនអភ័ព្វច្រើនដងដែរអភ័ព្វដូចតារាឯណែណាម្ដងឯណាអត់មានប្រពន្ធហ្នឹងគឹមមានតែអ្នកស្រឡាញ់គឹមសម្អាតអភ័ព្វត្រង់ថាមានប្រពន្ធហើយប្រពន្ធផាត់ទៅយកបងប្រុសអត់មាននិយាយថាគ្នាបែកចិត្តអីទេលោកអត់មានថាបែកចិត្តអីផាត់យកមកឯកាលមកទៅស្រឡាញ់ប្អូនក្មួយខ្លួនឯងកូនបងស្រីគាត់បងស្រីគាត់ដេញចេញពីផ្ទះទៀតឆ្លៀតបើហើយរឿងគេទៀតទេមកតែគាត់ទៅហើយទៅទៅនិយាយថាគាត់មិនមានចម្រៀងទេណាបាទទៅពេលក្រោយមកទៅស្រឡាញ់ស្រីខូចទៀតណាតារាឲ្យស្រីផ្កាកាស្រីលក់ខ្លួនឬក៏ស្រីខូចចឹងមកតារាភាសាតារាចឹងឯងក៏ប្រកបប្រកាន់បាទអីខំយកនាងនឹងតកាហើយនាងរត់រត់តាមអ៊ុំតារាវិញណាអីនេះនិយាយរឿងលោកអ៊ុំតារាទៀតហ៎តាអ៊ុំតារាគាត់ចាគាត់និយាយរួមគ្នាគាត់ដេកទស្សនៈជាមួយគ្នាអូនតាជាមួយគ្នាស្រីរួមគ្នាបាទអូនាងនេះអូដល់កលោកគ្រូអូលោកគ្រូដល់ហើយត្រូវជុំប៉ុណ្ណេះតារាសូមបន្ទឺជូនកវីកឹមសៃអូទឺទៀតហើយគេក៏ទឺទៀតបាទវិញទៅខានលោកជាសវឿនតាស្រីរស់ស្រីសធាអាយនឹងអ្នកលេងហ្គីតាសូឡូបាទគឺលោកសោមសេរីដែលបានលេងហ្គីតាសូឡូនៅក្នុងបទនេះបាទអរគុណសម្រាប់ក្រោយជួបគ្នាទៀតបាទអរគុណអូនារាអត់ទៅជាអ្នកខាំទៀតចឹងហ៎សិតតែយកជាមួយគ្នាអូនារាភាសានារាគឺចឹងយកស្រីខូចអីចឹងបងខូចផិតចឹងបាទភាសាចំចំភាសានេះតារាគ្នាចឹងមែនគេកាប់គ្នាបាក់រៀបរឹកហ៎ទោះបីឡើងអាដាមបណ្ឌិតមិនក៏នៅបាទអរគុណជួបគ្នាវគ្គក្រោយអញ្ញាសម្រាប់មីផ្លែតសិនចំណាដល់ថ្មីតាក់ទៀងពិសាដោយការទទួលខុសត្រូវក
ការងារប៉ុណ្ណឹងប៉ុណ្ណឹងស៊ីថុយចង់ប្រឡប់ទៅភ្លឺក៏អត់បញ្ហាចំណាយប៉ុណ្ណឹងមានអីអស់ចាកាន់តែមានសុភមង្គលផ្អែមល្ហែមជោគជ័យគ្រប់កលៈទេសាបាកាមានតូរីនរ៉ូយ៉ាល់ជេលីនិងយិនសុនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងអបឋមកម្មវិធីដោយកាន់តែល្អឥតខ្ចោះស្រាបៀរកម្ពុជាឆ្នាំមេដៃនេះ5ឆ្នាំជាប់ជាប់គ្នាពីមុនស្លេចសិនបាកាស៊ូហ្គាហ្វ្រីអ្នកមានជំងឺទឹកនោមផ្អែមក៏អាចបើកម្លាំងបានបាកាលើសពីភេសជ្ជៈបើកម្លាំងបាទសំខាន់តារាក៏ទិសដល់វិញ្ញាណខណ្ឌលោកគាត់អរមអស់ចិត្តនៅតែសោចនារាទៀតចាអរគុណវិញ្ញាណខណ្ឌគាត់បាននឹងគាត់ឲ្យពោសំសាតការតារាងប់ហើយអរចាំអស់ចិត្តចាអរគុណអនុញ្ញាតអរគុណជាមួយអ្នកឧបត្ថម្ភធំរបស់យើងគឺបាកាបាកាភេជ្ជៈប៉ៃកំឡុងលេខ1នៅប្រទេសកូរ៉េផ្សំបញ្ញិនសិននឹងសាធិច្រើនសម្រាប់ចំនួនរាងកាយនិងគូក្បាលធ្វើឲ្យរាងកាយមាំមួនកំឡុងខ្លាំងខ្លាបង្កើនការចងចាំចំនួនស្មារតីនិងពេលបើកបោកបំបត្តិអក្រជាក្បាលមកភាពនេះហត់និងភាពអស់កម្លាំងបកាសលិខិតភេជ្ជៈបើកម្លាំងបកាសបានសាបជាតិសរងជួយសម្រួលចង្វាក់បេះដូងនិងជួយការពារប្រព័ន្ធកោសិកាថ្លើមលោកអ្នកដែលមានជំងឺទឹកនោមផ្អែមអាចបើកម្លាំងបានជាមួយបកាសស៊ូហ្គាហ្វ្រីបកាសលិខិតភេជ្ជៈបើកម្លាំងចាអរគុណចានៅក្នុងពេលនេះសូមលោកអ្នកកំសាន្តរីករាយនៅបទចម្រៀងចំនួន2បទបន្តទៀតដែលបកស្រាយដោយបងអូនចាឆៃ12សិតតាមរយៈបទចាបាត់បង់ទើបស្ដាយក្រោយនិងបទមានលុយ10000ចាបាទរីទេសនាដូចតទៅសូមជួយចេញដោយសប្បាយទុំលះចោលរឿងទាំងឡាយឲ្យបងដេកឲ្យឈប់ទ្រូហេតុអ្វីបងងំបែបនេះមាត់បងពិតចង់ហាស្ដីតែមិនអាចព្រោះហេតុអ្វីព្រោះតែចិត្តស្រឡាញ់ថ្លៃមិនផ្លាស់ប្ដូរចេញទៅហើយនៅឡាយតែបងនៅបារម្ភខ្លាចគេនោះធ្វើបាបអូនដូចជាបងធ្លាប់ខ្លាចរូបអូនត្រូវក៏ឆ្លាតការជាទុំលោបងក៏ដឹងថាបងមិនល្អបងបានធ្វើឲ្យអូនដល់ក៏ពេលមានអូននៅក្បែរបងមិនមើលថែទេពេលនេះអ្នកថែមីមេគឺគេអ្នកទទួលសិត Let's go.បងត្រឹមជាមនុស្សអាទិត្យបានធ្វើឲ្យអូនខូចចិត្តដល់ពេលនេះឲ្យសំរឹកតទួលការពិតទៅបងចង់ខត់អូនឲ្យនៅបងចង់ប្រាប់ថាគុំទៅបានទេអូនគុំចែកផ្លូវទុកឱកាសឲ្យបងផងទុកឱកាសឲ្យបងកែប្រែនៅរឿងគ្រប់យ៉ាងដែលបងបានធ្វើខុសឲ្យបងកែប្រែកំហុសដែលបងខុសកន្លងបើសិនជីវិតនេះបងមានឱកាសបានដងបងនឹងមិនឲ្យអូនធ្លាក់ទៅដៃអ្នកផ្សេងបងជួយចាប់ពេលអូននឹងគេប្រឡែងគ្នាគូក្បាលវល់វល់ប្រៀបដូចជាជូសង្គ្រាមគ
កាយវិការដែលធ្លាប់ធ្វើជាមួយគ្នាតែពេលនេះវាប្រែជាអូនជាមួយនឹងអ្នកផ្សេង Shit អូនចាឆេញទៅហើយនៅឡើយតែបងនៅបារម្ភខ្លាចពេលនោះធ្វើបាបអូនដូចជាបងធ្លាប់ខ្លាចរូបអូនត្រូវខុសឆ្គងការជាទុំលោបងក៏ដឹងថាបងមិនល្អបងបានធ្វើឲ្យអូនដល់កកពេលមានអូននៅក្បែរបងមិនមើលថែទេពេលនេះអ្នកថែមិនមេគឺគេអ្នកទៅទូសិតទុកឱកាសឲ្យបងកែប្រែនៅរឿងគ្រប់យ៉ាងដែលបងបានធ្វើខុសឲ្យបងកែប្រែកំហុសដែលបងខុសកន្លងបើសិនជីវិតនេះបងមានឱកាសបានម្ដងបងនឹងមិនឲ្យអូនធ្លាក់ទៅដៃអ្នកផ្សេងបងជឿចាប់ពេលអូននឹងគេប្រឡែងគ្នាគូកុំបងបងព្រៀបដូចជុំសង្គ្រាមកាយវិការដែលធ្លាប់ធ្វើជាមួយគ្នាតែពេលនេះវាប្រែជាអូនជាមួយនឹងអ្នកផ្សេងអូនចាឆេញទៅហើយនៅឡើយតែបងនៅបារម្ភខ្លាចពីនោះធ្វើបាបអូនដូចជាបងធ្លាប់ខ្លាចរូបអូនត្រូវក៏ឆ្កើតតែជីទុំលោបងក៏ដឹងថាបងមិនល្អបងបានធ្វើឲ្យអូនដល់កកពេលមានអូននៅក្បែរបងមិនមើលថែទេពេលនេះអ្នកថែមិនមេគឺគេអ្នកទទួលសិតអរគុណបាទជាដំបូងក៏សូមជម្រាបសួរដល់ពុកម៉ែបងប្អូនដែលទស្សនានៅទីនេះក៏ដូចជានៅគេអឋានបាទបាទរីករាយជាមួយនឹងខ្ញុំបាទបាទជាបន្តបាទអរគុណមានមើលចង់ទៅក្លឹបមិត្តភក្តិគ្នាសូមមកសប្បាយមានមើលចង់ហើយទៅណាក៏បានតែសុំតោកពីមួយមើលចង់ទៅផប់ខកតែកន្លែងណាដែលសប្បាយឬមួយកន្លែងមានរីកតែថ្ងៃនេះនេះសូមចំណាយតែមួយមើលមានមួយមើលក្នុងកប៉ោនៅផ្ទះមានអារម្មណ៍ដូចនៅក្នុងរណ្ដៅតប្រប្ររៀបផែនយើងហាងអោក៏ព្រួយយប់នេះក៏ជាយប់ថ្ងៃយើងទៅក្លាផាប់ស្រាស្ដាប់តន្ត្រី Smoke and get high រំជាយ៉ាងដេកដៃធ្វើជារឹកឲ្យកែងឲ្យភ្នែកស្រីស្រីតិចហេងសួយមិនត្រូវអង្គបានមួយរាត្រីមើលនារីសក់ខ្លីរំមើលមុខចង់ឲ្យដៃអាគូមកគិតគូតនយប់កុំចាំថ្ងៃកុំខ្លាចគេដឹងសង្ស័យមិនសង្ស័យព្រោះមួយរាត្រីនេះទុកឲ្យគ្នាអ្នកកែឆ្នាំមានមួយមើលឆោតទៅក្លាបមិត្តភក្តិគ្នាសូមមកសប្បាយមានមួយមើលចង់ហើយទៅណាក៏បានតែសុំតោកមានមួយមើលចង់ទៅផប់ខុកតែកន្លែងណាដែលសប្បាយឬមួយកន្លែងមាននារីតែថ្ងៃនេះគ្នាសូមចំណាយតែមួយមើលមានមួយមើលចង់ទៅផប់ខុកតែកន្លែងណាដែលសប្បាយឬមួយកន្លែងមាននារីតែថ្ងៃនេះគ្នាសូមចំណាយតែមួយមើលឲ្យតែដាក់ជ្រុលចិត្តតែចង់ហ៊ានហៀតឲ្យតែដាក់ជ្រុលចិត្តតែចង់ហ៊ានចង់បាននារីនារីយកមកឲ្យឃ្វៀនឃ្វៀន Cause I'm a bad boy ទោះបីបងនេះមិនឆ្នើមតែបងឲ្យធ្វើអូនសើចអូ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 អ
នៅក្លបយើងមកវិចលនាផុតស្រាងូក្បាលស្ដាប់តន្ត្រីមានមើលចង់ទៅក្លបមិត្តភក្តិគ្នាសុំមកសប្បាយមានមើលចង់ហើយទៅណាក៏បានតែសុំតោងមានមើលចង់ទៅផប cocktail កន្លែងណាដែលសប្បាយឬមួយកន្លែងមានអីរីតែថ្ងៃនេះសុំចំណាយតែមួយមើលចាសូមអរគុណចាអរគុណដល់ពិសិដ្ឋចាជំរាបសួរជំរាបសួរកាលពីប្រហែលឆ្នាំមុនជាកុមារាណាបាទតែឥឡូវអូឡើងកុមារាឡើងហៅកុមារាព្រោះគេពេញកន្លោះហើយពេញ៣ហើយពេញ៣ពេញ៣ហើយយូរម៉ែនឆ្នាំនេះឆ្នាំនេះអាយុ21ឆ្នាំ21ឆ្នាំហើយអូយុវវ័យហើយឡើងពេញវ័យយុវវ័យវិញបាទយុវវ័យចាកុមារាក៏បានដែរឲ្យក្មេងនៅក្មេងដែរណាបាទចាបាទអ្នកបានរយៈទៅឃើញមកឡើងពេញកន្លោះតែចាពេញកន្លោះនេះពេញរូបពេញរាងមានសាច់មានឈាមសង្ហាចាហើយយ៉ាងម៉េចដែរមានប័ណ្ណចម្រៀងអ្វីខ្លួនឯងខ្លះថ្មីថ្មីនេះចាពីរប័ណ្ណហ្នឹងគឺប័ណ្ណចម្រៀងខ្លួនឯងចាចាហើយការងារខាងសិល្បៈនៃការសិក្សាយ៉ាងម៉េចដែរខាងសិក្សាខ្ញុំបានបញ្ចប់បាក់ឌុបហើយបាក់ឌុបហើយបាទឥឡូវហ្នឹងខ្ញុំកំពុងរៀនបន្តនៅខាងច្បាប់ចាឆ្នាំទី1ហើយក្មួយឆ្នាំទី1ឆ្នាំទី1ណាឆ្នាំទី1ទេណាជូនបងឲ្យការសិក្សាហ្នឹងសិល្បៈនៅបានជោគជ័យទាំងព្រមគ្នាណាចាជួនសេះនឹងខ្លាយទៅជាមេធាវីមានរូបរាងសង្ហាអីចឹងណាចាអរគុណច្រើនណាមានអីផ្ដាំផ្ញើចាសូមអញ្ជើញក៏សូមអរគុណដល់ពុកម៉ែបងប្អូនដែលកំពុងទទួលស្នានៅទីនេះហើយក៏ដូចជានៅគេអាឋានហើយក៏សូមអរគុណដល់កម្មវិធីសុភ័ណ្ឌតន្ត្រីដែលបានផ្ដល់កិត្តិយសឲ្យខ្ញុំបាទចូលនៅក្នុងកម្មវិធីនេះបាទសូមអរគុណអរគុណចាជួយទៀតមួយបាទអរគុណណាចាជំរាបលាចាអរគុណបាទវគ្គក្រោយជួបនេះបន្តទៀតអនុញ្ញាតសម្រាប់មួយព្រឹកសិនថ្ងៃនេះញ៉ាំអីទៅណាត្រូវតរត់នេះរត់នេះមិនតាមរសជាតិស្អាតក្លិនឈ្ងុយឆ្ងាញ់រត់ឌីតាមក្តីស្រឡាញ់ក្នុងគ្រួសាររត់ឌីរត់ឌីអាស៊ីណូម៉ូតូចំណាដល់ថ្មីតេទៀងពិសាដោយការទទួលខុសត្រូវឧបត្ថម្ភកម្មវិធីដោយកាន់តែល្អឥតខ្ចោះស្រាបៀរកម្ពុជាឈ្នះមេដាយមាស5ឆ្នាំជាប់ជាប់គ្នាពីមុនស្លឹកសឹងបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចពើកម្លាំងបាន
បាកាលើសពីភេសជ្ជៈបើកម្លាំងបាទសួស្ដីបងប្អូនតជាមួយនឹងកម្មវិធីសុភ័ណ្ឌតន្ត្រីស៊ីតអិនខ្ញុំបាទសូមអនុញ្ញាតអរគុណជាមួយអ្នកឧបត្ថម្ភធំរបស់យើងបាទគឺស្រាបៀរកម្ពុជាជាស្រាបៀរលំដាប់ថ្នាក់អន្តរជាតិដែលប្រឡាងដោយប្រាគ្រឿងផ្សំដ៏ល្អបំផុតពីសហគមន៍អឺរ៉ុបព្រមទាំងបច្ចេកវិទ្យាទំនើបនៃប្រទេសអាល្លឺម៉ង់ស្រាបៀរកម្ពុជារសជាតិនិភាពទាន់សម័យចា៎នៅក្នុងចុងបញ្ចប់នៃកម្មវិធីចា៎លោកអ្នកនឹងបានកំសាន្តរីករាយបន្តទៀតតាមរយៈចា៎អាយ៉ៃឆ្លោះឆ្លងរបស់លោកអីហៅឈ្មោះឲ្យត្រូវម្ដងបែនប៉ៅមែនទេអាចបែនប៉ៅត្រូវហើយមែនប៉ាត់ទេអត់ទេបែនប៉ៅនឹងអ្នកនាងសុនចន្ទថនមួយខែសុនខែជាងណាហៅឈ្មោះគាត់ដែរត្រូវបាទមួយខែជាងចង់និយាយថាបាទថ្ងៃនេះលោកសុតមិនខត់ឲ្យទេអាចអានខុសទៀតអាចទៅចេញប៉ាត់មកទៀតអត់ទេអ្នកវាយអ្នកវាយមិនខ្ញុំអានអញ្ចឹងឯងអញ្ចឹងហ៎បាទហើយពូអូចឹងដែរអត់មកតវ៉ាទេខ្ញុំដល់តាំងតវ៉ាទៅអានខុសឥឡូវនឹងត្រូវណាប៉ែនប៉ាវបាទប៉ែនប៉ាវបាទចាអរគុណចាសូមទទួលស្ដាប់នៅប័ណ្ណចម្រៀង3ប័ណ្ណបន្តទៀតបកស្រាយដោយអ្នកនាងហងទីបុបតាតាមរយៈប័ណ្ណចាស់កុំផអូនណានិងបកស្រាយឆ្លៅឆ្លងចាលោកនារានិងកញ្ញាមនីលះតាមរយៈប័ណ្ណទៅលេងប៊ុនភ្ជុំចានិងលោកម៉ាហាជីចាប្រលឹមខ្ញុំកំពុងដេកអេងចារីទេសនាដូចតតែសុំចេញរីត្រីភ្លឺថ្លាតារារយពូដួងខែសោបនចៃចង់លើមេព្រឹកI'm not afraid to die
នៅស្នោតះដៃហើយបាត់នេះដែរគឺជាបាត់ចុងក្រោយរបស់នេះខ្ញុំហើយក៏សូមផ្ញើជូនភ្ញៀវកិត្តិយសទាំងអស់ក៏ដូចជាពុកម៉ែបងប្អូននៅទស្សនានៅទីនេះក្តីនៅតាមតែកែអឋានក្តីចាសូមជូនពរនៅពិធីជុំបិណ្ឌចាយើងជីវប៉ៃនេះខ្មែរជូនពរឲ្យសុខភាពល្អសំណាងល្អទៅធ្វើដំណើរទីចិត្តទីឆ្ងាយសុខសប្បាយទាំងអស់គ្នាណាចាសូមអរគុណជួបគ្នាឱកាសក្រោយទៀតចាប្រកាន់មេម៉ាយចិត្តទៅព្រោះនឹងព្រះ
ុំប្រមុខប្រកាសមានម៉ាយចិត្តទន់ព្រោះនឹងធ្វើបានតែខ្ញុំមិននឹងឲ្យខ្ញុំមិនអ្វីជុំប្រជុំស្រីដែលចិត្តជ្រះបានអកូនចានីខ្ញុំក៏ដូចជាលោកបណ្ដាផងដែរក៏សូមជម្រាបលាបងប្អូនត្រឹមតែប៉ុណ្ណឹងផងដែរផ្ញើជូនបទចម្រៀងទាំងអស់ជូនដល់បងប្អូនទាំងអស់គ្នាហើយក្នុងឱកាសបុណ្យភ្ជុំបិណ្ឌនេះផងដែរជូនពរបងប្អូនមានសុខភាពល្អជោគជ័យគ្រប់ភារកិច្ចទាំងអស់ធ្វើដំណើរថាចិត្តថាឆ្ងាយសូមឲ្យសុខសុវត្ថិភាពគ្រប់ក្រុមគ្រួសារផងដែរចា៎បាទអរគុណច្រើនបាទសូមគោរពលាផងដែរបាទឆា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 បាទជួបសួរព្រលឹមខ្ញុំកំពុងដេកម៉ែគាត់ក៏ស្រែកក្រោកឡើងអាវ៉ាខ្ញុំក៏តបម៉ែហៅទៅណាម៉ែគាត់ប្រាប់ថាគេកាត់ស្លឹកជីព្រលឹមកំពុងដេកស្រួលយាយលោកដៃមួយខ្ញុំក៏បើកភ្នែកនែអាចារ្យក៏ខ្ជិលខ្លាំងពេកជួយកាត់ស្លឹកជីស្អែកជុំធំហើយស្អែកជុំស្អែកជុំធំហើយមកប្រាកដទងចុកទឹកចំទងហត់ណាស់លោកអើយអើទឹកខ្ញុំក៏មិនកន្តើយដល់ទឹករួចហើយក៏ទៅពុះអស់យីខ្ញុំក៏មិនទុំនេះស្លឹកមួយចង់នេះជួយតតែអស់ក្លែកមើលមកខ្ញុំឯមុខសកម្មអស់តោះរៀបចំស្នូលនំរៀបចំណារៀបចំស្នូលនំពីយីណានឹងម៉ែតាមវិញម៉ែស្រែកគុំគិចនៅលើសៀមមួយដុំលើកតាមទឹកស្ងោនំនំគុំនំសមច្រើនណាស់កូនអើយក្រោយមកណានោះក៏បានឆ្អិនខ្ញុំក៏បានកិនឯណោះមិនកន្តើយកិនទៅសបាយដល់ហើយខ្ញុំទៅដងម្ដងសបាយវិញនំសបាយណាស់សបាយវិញនំខ្ញុំបិណ្ឌនៅឆ្នាំនេះសបាយបងប្អូនចិត្តឆ្ងាយចូលមកជួបជុំហើយផ្ទះគេក៏ដូចផ្ទះខ្ញុំមិញមានអ៊ំអ៊ំជុំគ្នាអ៊ូអររូបខ្ញុំនៅជិតជួបមិត្តភក្តិយាយញឹមរាក់ទាក់មានតែចិត្តស្មោះសរជុំគ្នាអបអរសាទរសាទរពិធីបងជុំបិណ្ឌយើងពិធីណាមកជុំបិណ្ឌយើងឆ្កោបានកិននេះណែដល់មិនកន្តើយកិនទៅសបាយដល់ហើយខ្ញុំមិនម្ដងម្ដងសបាយវិញនំសំបាយណែសបាយវិញនំខ្ញុំបិណ្ឌណែត្រឹមនេះសបាយបងប្អូនចិត្តឆ្ងាយវិលមកជួបជុំឯផ្ទះគេក៏ដូចផ្ទះខ្ញុំមីមីអ៊ំអ៊ំជុំគ្នាអ៊ូអររូបខ្ញុំណែជិតជួបមិត្តភក្តិញញឹមរាក់ទាក់ឯណែដល់ចិត្តស្មោះសរជួបគ្នាអបអរសាទរសាទរពីពីបងជុំបិណ្ឌយើងពីពីបងជុំបិណ្ឌយើងឆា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 អរគុណបាទសូមផ្ញើជូនដល់បងប្អូនទាំងអស់គ្នាដែលមានវត្តមាននៅទីនេះ
ក៏ដូចជាផ្ញើជូនដល់ពុកម៉ែបងប្អូននៅតាមគេហដ្ឋានជាពិសេសផ្ញើជូនដល់អ្នកម្ដាយខ្ញុំអត់ផងដែរអរគុណជាឱកាសជុំក្រោយសូមជូនពរដល់ពុកម៉ែបងប្អូនអរគុណសូមឲ្យត្រឡប់ទៅគេហដ្ឋានវិញសូមឲ្យជួបតែសុខភាពជាពិសេសគឺការទៅលេងសុខកំណើតបាទសូមឲ្យសុខភាព 100% ផងដែរអរគុណច្រើនបាទសូមជម្រាបលាអរគុណអនុញ្ញាតសម្រាប់មួយពេលសិនបាទការងារប៉ណ្ណឹងស៊ីខុយចង់ក្រឡុកទឹកភ្លឺក៏អត់បញ្ហាចំណាយប៉ណ្ណឹងមានអីអស់ចាកាន់តែមានសុភមង្គលផ្អែមល្ហែមជោគជ័យគ្រប់កលៈទេសាបាកាមានតូរីនរ៉ូយ៉ាល់ជេលីនិងយិនសុនកូរ៉េបាកាស៊ូហ្គាហ្វ្រីអ្នកទឹកនោមផ្អែមក៏អាចប៉ូវកម្លាំងបានបាកាលើសពីភេសជ្ជៈប៉ូវកម្លាំងជុនជីនពេជ្រ40រង្វាន់ម៉ូតូស៊ុមមឺអិច400រង្វាន់ជីបម៉ុងផាកឡែនខុនដូ TK 1រង្វាន់ធ្វើឲ្យពិធីរៀបអាពាហ៍ពិពាហ៍របស់អ្នកកាន់តែអស្ចារ្យទិញស្រាបៀរកម្ពុជាថ្ងៃនេះដើម្បីទទួលបានការរស់នៅដ៏ទាន់សម័យពិសារដោយការទទួលខុសត្រូវឧបត្ថម្ភកម្មវិធីដោយកាន់តែល្អឥតខ្ចោះស្រាបៀរកម្ពុជាឆ្នាំមេដៃនេះ5ឆ្នាំជាប់ជាប់គ្នាពីមុនស្លេកសិនបាកា Sugar Free អ្នកមានជំងឺទឹកនោមផ្អែមក៏អាចប្រើកម្លាំងបានបាកាលើសពីភេសជ្ជៈប្រើកម្លាំងចាលោកអ្នកជាទីគោរពនិងជាទីមេត្រីនេះគឺជាវគ្គបញ្ចប់នៅក្នុងកម្មវិធីសោភ័ណតន្ត្រី CTN របស់យើងចាលោកអ្នកនឹងកំសាន្តនារីបន្តទៀតតាមរយៈអាញ័យឆ្លើយឆ្លងចាអរគុណដល់ហាងអមរចនាម៉ូតដែលតែងតែកាត់សម្លៀកបំពាក់ដល់នាងខ្ញុំគ្រប់កម្មវិធីបែបបរាណបែបសម័យទំនើបលោកអ្នកត្រូវការម៉ូតសម្លៀកបំពាក់បែបប្រពៃណីខ្មែរទាំងអស់នេះសូមអញ្ជើញទៅហាងអមរចនាម៉ូតដែលស្ថិតនៅបណ្ដោយផ្លូវប៉ាស្ទ័រផ្លូវលេខ51អាចតំណតំណងទូរស័ព្ទលេខ012 246 23ដងនិង012 363 63អរគុណហាងសុធាដែលបានតបតែងសក់ដល់នាងខ្ញុំដែលស្ថិតនៅផ្លូវកម្មវិធីក្រោមបាទរីករាយជាមួយអ្នកយាយឆ្លើយឆ្លងរបស់លោកប៉ែនប៉ៅនិងអ្នកនាងសុនចន្ទថនបាទដូចតទៅសូមជួយដៅហើយបាញ់ខ្ញុំយាយយាយវិញនំក្មេងមើលឡាយាយដៅវិញនេះដៅបាញ់ខ្ញុំយាយយាយវិញនំក្មេងមើលឡាយាយខ្ញុំបាទស្មានប៉ាវសូមលើកដៃគោរពលោកយាយនិងលោកតាវត្តសង្ឃោត្រូវកន្លែងណាសូមលោកមេត្តាត្រាប្រណីបើ
ើមានខុសត្រូវកន្លែងណាសូមលោកមេត្តាត្រាប៉ណៃលឺលួងបាត់បត់មិនស្អាតណីបងប្អូនប្រងស្រីសូមមេត្តាអណ្ដាតក៏លាងប៉ប៉ិចប៉ប៉ោចថាឲ្យទៅរួចនាំខុសវិចាយអាចលងបបិចបបោចថាឲ្យតែរួចនាំខុសអញវាចាម្លោះឲ្យប៉ះពាល់លើយាយតាបងអូនមីងមាជាទីមេត្រីអើយប្រសងបួសរៀនមានក្បួនកំពីសំភីសង្សាធម្មងវិន័យសង្ឃបុរៀនមានក្បួនកំពីសំភីសង្សាធម្មងវិន័យមានក្បួនមានខ្នាសន្តិក្រិតបាលីចត្រៃបីដងនឹងអធម៌អើយគោរពបត់បែបប៉ុណ្ណឹងចុះចង់ក្រៃបងអស់ជិញគូឆ្លើយឆ្លងអគោរពបត់បែបប៉ុណ្ណឹងចុះចង់ក្រៃបងអស់សូមអញ្ជើញគូឆ្លើយឆ្លងនារីអូនអើយមកជួបនឹងបងសូមអរបងគុណអងបងចាំយូរហើយថ្លៃអើយតាំងស្រីទេបងស្រីយើងអូនមកដល់ហើយណាណាប្រុសបងព្រោះពៅស្នេហ៍ស្នងអ្នកចម្រៀងអាល្បីហើយហើយយ៉ាងមានស្រីយើងអូនមកដល់ហើយណាណាប្រុសបងបើស្នាស្នងនាងច្រៀងល្បីថ្ងៃនេះសំណាងខ្ញុំណាស់អើថ្លៃណាស់ហើយអូនតែបាយសងអាយ៉ៃជាមួយនឹងបងអើយថាតើគូស្នេហ៍គូស្នងជួបគ្នាម្ដងម្ដងថ្ងៃពេលថ្ងៃសៅរ៍អីចាំពេលណាបងមិនមែនគូស្នេហ៍មិនមែនគូស្នងជួបគ្នាម្ដងម្ដងពេលថ្ងៃសៅរ៍ចាថ្ងៃនេះសប្បាយណាស់មានទាំងក្មេងឯងមានទាំងចាស់មកទាំងអស់គ្មានអីសល់អីចាបងច្រើនណាស់អូនហើយអូច្រើនណាស់បងពីព្រោះឲ្យថ្ងៃសៅរ៍សម្រាប់ទៅខ្វៀលគោអីខ្វៀលកបីដល់មានខ្វៀលគោខ្វៀលកបីអីទៀតទេបងតាមជួនបាត់អូតាមជួនបាត់មកទួងសនាសោភ័ណ្ឌតន្ត្រីដើម្បីសម្រាប់សម្លាញ់ឲ្យស្បាយភ្នែកអីពីបងបងជាប់ណាស់បងដាក់ទីសៃយើបងបានជួបខ្ញុំណាស់ទើបជាប់មាត់អាណែកញ៉ាំតាំងតែឃើញអូនស្អាតពេកជាប់មាត់ថ្ងៃនេះបានជប់នឹងខ្ញុំសបាយភ្នែកពេកជាប់មាត់អាណែកបាទសោភ័ណ្ឌតន្ត្រីថ្ងៃលោអាចបងឲ្យជួបបងជារៀងរាល់អាទិត្យបាទបើកឡើងតែចាំមានខែមខោយអូនហើយចាំមានសួរណាបងបាទលើកដៃថ្វាយក្មួយហេក្មួយម៉េចចាំមកក្មួយសាពេងក្មួយក្មួយអីទេទៅបានប្រមាណវត្តហើយខ្ញុំហ៎បងបើគិតតាំងពីបិណ្ឌ1រហូតមកដល់បិណ្ឌ9ហ្នឹងបាន5វត្តទេបងអេ9ហ្នឹងឯហ្នឹងចា8ទេអូបិណ្ឌ8តាច្រឡំបងអេចេះតែកាត់ថ្ងៃសិលចោលចឹងបញ្ញាប់ឲ្យអូនោះទូទាស់ប្រពន្ធណាណៃឲ្យបានប្រមាណវត្ត8វត្តហើយបាន5បាន5ចាហើយទៅបិណ្ឌដើម្បីអីអីដើម្បីយកចង្ហាន់ទៅប្រគេនប្រសងអាទិសអ្នកផលជូនដល់ជីដងជីតាហ្នឹងហ៎បងតែចែកឋានទៅហ្នឹងចាអូហើយចុះបងឯងវិញទៅបានប្រមាណវត្តដែរបងខ្ញុំទៅតែបាន2វត្តឯងជីដងជីតាអញ្ជើញមកដូចគ្នាប៉ុន្តែជីដងជីតាខ្លះមកជ
ជូនយតាខ្លះអត់បានមកមិនបានអត់បានមកហើយថ្ងៃដឹងជាប់មើលចៅហេជីដូននេះតាជាប់មើលចៅហ្មងបងម៉ែវាទៅកាត់ដេរវាមិនដែលនៅឋានក្រោមមានរោងចក្រកាត់ដេរទេបងអីរោងចក្រគេមកកណោទៅគាត់មិនដឹងប្រាក់ខែមួយខែប្រហែលណាប្រាក់ខែងាប់ហឹងអូបានន័យថាគាត់ធ្លាប់ទៅឯនេះតែគេអត់ទាន់យកគាត់ទៅគេសុកចិត្តរុញគាត់មកវិញឥឡូវបងសួរអូនឯងមួយម៉ាត់ចាដែលយកសពឃើញតែមនុស្សស្លាប់ទៅហើយដែលយកសពឃើញដែរហីយាយមិនធ្លាប់ឃើញមេបងជាពិសេសគឺអ្នកម្ដាយខ្ញុំអើឃើញឆ្លៀកអីគាត់ឆ្លៀកពាក់ធម្មតាដូចនងឲ្យទិញរោងចក្រខ្មោចហ្នឹងបងម្ដាយអូនឯងដុតឆេះអស់លីងឆេះទាំងខោទាំងអាវហើយមិនទិញរោងចក្រខ្មោចហ្នឹងនិយាយអត់ជំនះគាត់ដឹងហ្មងហើយរោងចក្រខ្មោចមានហ្មងអាមានចេះតែថាមានរោងចក្រស្បែកជើងក៏នៅក្នុងដែរអូយគ្មានទេមកពីជីដូននេះអឺយើងជីកូនជីចៅហ្នឹងអត់ទឹះទៅគាត់ហ្នឹងអត់បានដល់ហ៎បងទៅហើយតាមប្រពៃណីនេះពុទ្ធសាសនាចានិយាយចឹងបែករឿងបែករឿងអីបងភូមិខ្ញុំភូមិបងឯងយ៉ាងម៉េចបន្ទទី1ចាអូសបាយអស់សបាយអស់ផុតត្រឹមតាអាចារ្យហ្មងហីចាលោកតាអាចារ្យហ្នឹងមិនទៅបងគាត់ថាគាត់ជាគណៈកម្មការវត្តទទួលបានក្នុងភូមិហ្នឹងភូមិរបស់គាត់ចាបងភូមិខ្ញុំហ្នឹងហ្មងចាផ្ដោតបាក្បាលមីក្រូហើយណៃសូមជម្រាបដល់បងប្អូនពុទ្ធបរិស័ទទាំងអស់គ្នាជិតដល់ម៉ោងដែលប្រគេនចង្ហាន់លោកហើយសូមអញ្ជើញឡើងមកលោកកត់ទៅមុនបងនៅដីសិនណាចាចាដល់តែឡើងទៅណៃឥឡូវរៀបចំនមស្ការស្វាយង្គមព្រះសំសិលហើយចាំយើងណៃនិមន្តប្រសងមកឆាន់តែម្ដងចាបងមានតាមួយទៅមករៀងដល់ក្រោយគេចាហើយមិនទៀតយូរចាំស្រាក់មួយហើយតាគាត់តាចាសូត្របានចិត្តពាក់កដាលក្នុងមមីរើចាសូត្រត្រឹមណែធោះអ៊ីមេអ៊ីមេអ៊ីមេហេទីបាធូបាហេសាងខារេដល់ចឹងតាមកដល់ក្រោយគេរើចាដាក់ចានស្រាក់ពុកតាគាត់ភ្ញាក់ទៀតដល់តាគាត់ភ្ញាក់ណែអាកូនក្មេងមិនក្មេងទេមកសបាគាត់ដែរចាដឹងថាតាហ្នឹងអាសើបភ្ញាក់អីភ្ញាក់ហ្នឹងហើយហ្នឹងហើយសាងខារេសត្វទៅចាក់ចកេះគាត់បាច់កុំលេងចាក់ចាំងកែចាក់យ៉ាងនេះរសើបណាងកុំលេងដល់ប្តីផ្ដាខ្មាស់គេឥឡូវហើយអាណាចាក់ចកេះអញហ្នឹងអាយីចាក់បានធំមួយមេដែរគាត់ភ្ញាក់គាត់ចលោះចឹងមកណាអូគាត់ចលោះធលេងទៅចឹងចាញ់ហ្មងបងណាបាទហើយតាចាស់ហើយពីណាចិត្តទៅលេងគាត់នឹងដឹងតែគាត់ចឹងដែរលើកចានស្រាក់ទៅនឹងទៅនោះម្ដងទៅនោះចំមកកន្លែងក្មេងទៀតហ្នឹងហើយបងតដល់ដាក់ចានស្រាក់ពុករៀបតែអង្គុយក្មេងដល់កតានឹងអាសាទៅលេងចាក់គប់ទៅថាឲ្យលេងលេងចាក់ចាំងកែកូនណាហ្នឹងចង់ក៏ទៅតែផ្លូវធေါ်គាត់ហ្នឹងដល់ពេលប្រគៀនចង្ហាន់មិនទៀតបងប្រគៀនចង្ហាន់រួចអស់ហើយហ្នឹងលោកឆានហើយអាពេលថ្ងៃត្រង់ណាចាថ្ងៃត្រង់ចិត្តចាប់ហើយបងហ្នឹងហើយតាអាចារ្យស្រុកបច្ច័យចាបងប្អូនពុទ្ធបរិស័ទទាំងអស់គ្នាចាំស្ដាប់បច្ច័យវិញយើងនេះភូមិយើងនេះបានប្រមាណទាញក្តាស់ឡើងពឹបដាក់រៀងឆ្ងាយបន្តិចអត់វែងតានោះណែភូមិយើងបានមកលៀន800,000បច្ច័យវេនទី1អូយច្រើនណាស់បងណោះមកលៀន800,000ណាច្រើនបានមកលៀន800,000ចាហើយណែដកកសាងវត្តខ្លះណែពហិរខ្ចោលភ្ជុះថ្ងៃមុនអស់ក្បឿងប្រហែលជា60ត្រឡឹកហើយលបងនោះក៏ត្រេតទៅទឹកអស់ហើយទឹកជួនមកបន្តិចហ្នឹងអើអ្នកលៀងចាន40,000
អ្នកលៀងចាន40000ប្រគេនប្រសងក្នុងមួយអង្គ5000មួយអង្គ5000ហើយចេះលោកម៉ាន់អង្គទៅក្នុងវត្តហ្នឹងបងលោកណែ5អង្គ5អង្គហ្នឹងអស់តាមអស់25000 25000ចាដូច្នេះបច្ច័យគឺថាវានៅសល់សល់ប៉ុណ្ណឹងសល់ប៉ុណ្ណាសល់ប៉ុណ្ណឹងអំណឹងដែរគាត់ថាសល់ប៉ុណ្ណឹងអូអត់កើតទេអញ្ចឹងហ៎ជួយគាត់ដែរធ្វើអាចារ្យផងបើគាត់វិញនឹងនឹងដែរបច្ច័យទៅសល់ប៉ុណ្ណឹងសរុបទៅបើចឹងបងប្អូនដែលទទួលមកនេះចូលចាប់មគ្គផលសូមទទួលកងការកសោពីដូនតាណាគ្រប់គ្រប់គ្នាអមោទនីគេសាធូកទៅអមោទនីអត់ចាប់បាយអីបបួលគ្នាបាយម្ដងអូចាប់ឲ្យបាយហ៎បងបាយអើណានំហ៎នំឯ6ល្អអីអីនំច្រើនម៉េចបង6ល្អអីច្រើនណាស់6សិតនំសមទៅអូនំសមហ៎នំសម6ល្អអីអង្គរទៅពីក្រុងទៀតអង្គរមើលទឹកលึกតែអង្គរដាក់ទៅនោះទៅក៏ដាក់ទៅនោះក្មេងវល់ជីកពីលើធ្លាយឡើយគាត់រវល់គាត់បន្តិចណារវល់ឡាចាត់ចែងពេកហើយនំណែមើលទៅឲ្យអ្នកដែលក្រក្រចែកយកទៅឲ្យផងជូនគាត់ផងគាត់គ្មានអីមកហើយមើលឲ្យទៅខាងបលិសនំមិនអីទៅក៏ចែកអង្គរបាល់ហូបផ្លាស់ផងអូយប៉ាកែណោះគាត់ចាត់ចែងបានល្អណាស់បងចាត់ចែងបានល្អណាស់ហ្នឹងហើយដល់ដល់ពេលអញ្ចឹងដល់ពេលហូបបាយគួយជុំមជួមជួចឹងចាស់ចាស់តំណងមកហូបច្រើនមុខហ្នឹងឯងហ្នឹងគេហៅអាហារប៊ូហ្វេហ៎បងហ្នឹងហើយអាហារប៊ូហ្វេប្រសងអាហារលោកហ្វេអាលោកហ្នឹងហើយសតពីលោកមកចាតែចឹងចាប់ដើមតាគាត់រឿងអាចារ្យរឿងរស់មុតជាងគេចាដល់មើលទៅឃើញពងទាជៀនស្អំរឿងឆ្ងាញ់មើលបន្តិចមកមិនណេះបន្តិចមកពងទាស្អំតំណងទៅវិញដាក់ប៉ម៉ាក់ពីម៉ាត់មើលខ្ពឹសលីងបន្តិចមកខ្ពឹសលីងខ្ពឹសលីងអូយបាច់ទេអ្នកហុចឲ្យខ្ញុំបាច់បានហុចហ្មងហូបចាហូបទៅទៅត្រីអាំងឲ្យយាយនោះមើលសុំត្រីអាំងទីមត្រីអាំងដាក់ដល់ចេះត្រីអាំងថាគ្មានបានហូបប្រមាណវល់នឹងសុំតែគេប្រកាសបែបទៅវត្តហ្នឹងអត់មានគិតអំពឹងថាឥឡូវរំបីអីថាអត់ទឹះកសល់ជូនទៅដល់ជីដូននេតាទេគិតតែមួយរឿងហ្នឹងអីបើពុកគាត់វិញពុកពុកតាហ្នឹងអីដឹងពុកតាហ្នឹងទៀតឲ្យខ្ញុំនិយាយចឹងក៏ទៅដល់ញ៉ៃណាអើពូដឹងច្បាស់ពេកឥឡូវសួរបងឯងមួយមើលសួរធ្លាប់ឃើញប្រែតទេបងប្រែតចាធ្លាប់ឃើញឯងបងប្រែតដូចជាទេប្រែតគេមុនឃើញលោតទឹកមកប្រងវាមិនដែរប្រែតណាលោតទឹកមកប្រងខ្ញុំសួរមែនតើណាធ្លាប់ឃើញប្រែតអត់ទៅជាប់បាឡាព្រំប្រែតថេញថេញឃើញឃើញមុខមិនទៅបងមុខស្តៀងអូនឯងខ្ញុំចឹងខ្ញុំមិនប្រែតទេណាខ្ញុំក៏មិនប្រែតដែរណាដែរឃើញអូនឯងធ្លាប់ឃើញប្រែតមុខអាម៉ាច់អីខ្ញុំធ្លាប់ឃើញមុខអាម៉ាច់ប្រែតប្រែតកាលអឺលោកតាពេជ្រសខាគាត់ស្មូតហ៎ខ្ញុំឃើញក្នុងទូទស្សន៍គេធ្វើគេដាក់ក្នុងរូបភាពធំធំហ៎បងចាំមើលស្មូតពេជ្រសខាទីមើលចុងម៉ែអើរស់នៅដើររយរយប្រឹងប្រួងកនរស់ណាស់ណាបងចំស្មូតចេះវិញសូនមើលបងពេជ្រសខាក៏ទំនួញប្រែតដែរចាខ្ញុំទំនួញឆ្កែទោះឆ្កែនឹងវត្តវាច្រើនដែរហើយឡានបុកងាប់រាល់ថ្ងៃងាប់ទៅជាឆ្កែគេដង្ហែដូងដល់ពើយមានជីស្បៃត្រប់រិចខ្ទឹមម្ដែងខ្ញៃងើយមានទាំងពីចេញម្ដែងគុលស្លឹកក្រៃគិតគួរអើយលោកលីធ្វើអើអាហាចិត្តបានសៀនឹងបែបធ្លាប់ហើយហ្នឹងអង្គនិចាអើយរ៉ាអ
អាសូពេជ្រហាអើយអាសូឆ្កែដេកគេដាំទឹកកោះងើកតាំងពីគុំកតុយរហូតដល់ចុងច្រមុះគេអត់ទាន់អើយវះពោះគេលើករូលភ្លើងរូវាឡាកឡាតស្រួយស្បែកអីគូច្បាស់ហើយច្បាស់មែនបងធ្លាប់មែនអត់ដែរធ្លាប់អីតែដឹងយើងអោក្រពាំងពួងវៀនច្រងគ្រឿងអាំងហាអើយសាច់ស្លមកជូរឆ្ងាញ់ថ្នាំងអើយឆ្ងាញ់អង្ចារីអែក្បាលវានៅឯណាញ៉ាំងលួងអើយឆ្លើយថានៅលើជ្រុញអានឹងលក់ក្រោយគេអូយអូយបងប្អូនអើយអាសូក្បាលឆ្កែធ្វើថ្មិញស្ញាញ់អើយអូយធ្វើអញ្ចឹងដូចឆ្កែមែនយោពីគាត់ធ្វើសម្រាប់តាមឆ្កែអាសូក្បាលឆ្កែធ្វើថ្មិញស្ញាញ់អើយអ្នកលួងអ្នកទិញកំពុងតថ្លៃអ្នកលួងថាខាតអើយអ្នកទិញថាទុកធ្វើអីលួងអើយអើយខ្ញុំឆៃកោតាមក្មេងក្មេងលោកកោក្មេងក្មេងទៀតណាអោគ្រឿងខ្លួនឯងឆ្កែលួចគេអើយអូនេះឃើញហើយនេះកន្លែងណាលួចឆ្កែលើហ៊ានដល់ចិត្តទេវើយអោគ្រឿងខ្លួនឯងឆ្កែលួចគេអើយស្រែកគ្មានទំនេរអត់អៀនខ្មាំងលួងកោក្មេងក្មេងរាំតាមធុងបាំងដល់ស្រវឹងអើយកាប់ចាក់ប៉ះពលសង្គមនមោទនីបលីអើនឹងគាត់គាត់ថាគាត់អត់ដែរឃើញប្រែតទេគាត់ណាទេតែប៉ប៉ៃស្មោតតែប៉ុណ្្នឹងហ្នឹងឯងប្រែតមើលចិត្តនោះហូរទឹកមាត់ទៅសូលចិត្តលึกឆ្កែរូលនៅថាបានមកចាន់ស្រាឆ្នាំរៀងខ្លាំងតិចអស់ទាស់ហ្មងចាបងសុបាយណាស់សុបាយណាស់ថ្ងៃនេះរដូវបិណ្ឌភ្ជុំសូមបីតែខ្ញុំសោយកាហៀទឹកភ្នែកដែរនេះនៅឃើញបងឯងស្មោតចឹងណាបងបាទចឹងបានថាយើងត្រូវចេះធ្វើបន់ធ្វើទៀនមិនចាំតែរដូវបន់ភ្ជុំឬក៏រដូវចូលឆ្នាំទេណាបងអាហ្នឹងគឺជាការរដូវបន់រដូវយើងធ្វើបន់ធ្វើទៀនណាត្រូវហើយមិនតែមិនបាច់បន់ភ្ជុំទេយើងធ្វើបន់ធ្វើទៀនទៅក៏វាល្អណែចឹងបានថាផ្ដាប់ទៅក្មេងៗចំនួនក្រោយដែរចាបងទៅបន់ទៅទៀនហាមកុំស្លៀកសពុតត្រឹមជង្គង់ឲ្យសោះមកចឹងបងវាខុសជាប្រពៃណីខ្មែរចាក្រុមជង្គង់បានតែកុំលើជង្គង់កុំលើជង្គង់ទៅទៀតចាចាំបាទចំញីពីរឿងតាតាអពុកអាចារ្យមកញ៉ាចាបងគាត់ណែដើរមកចូលផ្ទះបងនឹងដល់មកចូលផ្ទះតាអពុកធំនឹងណាចាចាមកដល់អើបងទៅណាហៅខ្ញុំណាចាបងខ្ញុំអឺដើរមកលេងបន្តិចចេញពីវត្តមកនឹងដល់ពេលមកដល់កន្លែងនឹងដល់ផ្ទះគាត់នឹងស្រាប់តែលីសូកូនខ្ចីយំអង្គុយក្រោមផ្ទះនោះចាយំយ៉ាងងាងាងាអាយុហែ5 6ខែហ្នឹងចាដល់អញ្ចឹងឲ្យខ្ញុំគាត់សួរតែណែម៉ែវាទៅណាម៉ែវាលក់នឹងផ្សារជួយឲ្យវាឲ្យវាឲ្យវាណាស់ទៀតអាចអញហ្នឹងហើយអូយចំណាស់ម៉ានទៅបងអត់
75ហើយចំណងអូយហើយប្រពន្ធអាយុប្រមាណទៅមិនដឹងជាប្រមាណហើយបើបុកក្មេងពេកយ៉ាងនោះដល់ពេលអញ្ចឹងស្រាប់តែឲ្យខ្ញុំថាមនុស្សចាស់ហើយនៅមានកូនមកអាយុ75ហើយសក់កោស្កូវថ្មិញក៏បាក់ស្រាប់តែណែប៉ែអ្នកហៅខ្ញុំឈ្មោះប៉ែណាអញស្កូវនឹងវាថៃហើយអញអត់ថ្មិញនឹងវាថៃធ្លាប់ពូយាយនឹងកូនថ្មិញហ៎លោកមកពុកជុំវិញប៉ាន់ការពីដើមលួចបំផុតឯតានឹងលួចក្បីអូយលួចចេះលួចទៀតហ៎បងអីមកភូមិដើរលួចតែចេះលួចតែគាត់ទេណាចាឲ្យធ្លាប់ចូលមន្ទីរពន្ធនាគារអីទេបងមិនដែរដឹងដែរពួកខ្ញុំនៅទូចដែរចំនួននោះណាចាណែចេះដើរពួកបួនលួចក្បីតោះទៅលួចក្បីគេហ៎អញដឹងផ្ទះមុននឹងមានក្បីដល់3ចាបងដល់នេះគេខ្ញុំរបររស់ស៊ីនឹងខ្ញុំលួចទេខ្ញុំអត់ទេតាវូលគេអាគ្នាណាំចេះលួចណាដល់ទៅផ្ទះមួយទៀតចាំទៅលួចក្បីមួយអញយប់ហ្នឹងលួចបានអញឲ្យមួយគឺសួរឲ្យមួយទៅចាដើរទៅមកមកតំណប់យប់ចាដល់អញ្ចឹងប្រាប់អាអ្នកដែលតាមហ្នឹងចាឥឡូវឯងចាំតែហ្នឹងទៅណែប្រាក់មួយបន្ថែមមួយខ្វែងមួយខ្វែងមួយណែបន្ថែមមួយឯងចាំតែហ្នឹងណាអញចូលទៅយកដល់ពេលចូលទៅមានឯណាលួយបានទៅផ្លូវណានោះគាត់ចាំឯនេះពងវៀងគាត់ហ្មងហ្នឹងហើយចាំអូយចាំចាំបាច់មង3ចាស់ក្បីគេភ្ញាក់វាយតដោកហ្មងចាវាយតដោកប្រើប្រោកគាត់រត់នៅទៅភូមិនោះគេគោះតដោកឯនោះមកនេះគោះតដោកនេះហែទឹកឆ្លងព្រែកចាដល់ហែទឹកឆ្លងព្រែកឯអ្នកលួយនឹងអង្គុយចាំត្រើយមកខាងហ្នឹងអានេះហាលួយក្បីមកចាញ់ផ្លូវនោះអញអង្គុយចាំនោះដេញអញចង់ងាប់ដល់យកក្បីទៅចងក្រោយផ្ទះដល់ចងក្រោយផ្ទះមកអង្គុយគោះស្ដៅអង្គីដែរមកស្ដៅតែ2នាក់ហ្នឹងអ្នកលួយពោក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 ប្រពន្ធឯងគោះស្អីនេះលីសូគោះត្រោយមកខាងហើយដល់អញ្ចឹងអាចោលមួយជើងឆាតលួយក្បីបន្តទៅទៀតអាចសំអញ្ចឹងតើហ្នឹងដល់ពេលលួយបន្តទៅទៀតស្រាប់តែអាអ្នកទៅចាំបានតែមួយនោះចាណែមិនទៅមួយហ៎មួយហាគេលួចបាត់ហើយដែលហ៎ស្អែកឡើងជួយគ្នានេះមួយហ៎មួយដែររហូតចាជួយទៅណាមកចាមួយនោះទីរអាក្បីមួយនោះអូមែនបងណោះនឹងឲ្យថាឲ្យគាត់មួយនោះគាត់មួយជួយទៅណាដល់មួយវើយមួយទៅជួយឯណាទៀតមកចាមួយនឹងប៉ះចៅលួចបន្តពីគ្នាបាត់ហើយចាប៉ះចំនួនហ្នឹងឲ្យយូរហើយអូនឲ្យមិនឲ្យឡូវទេចាបាទឥឡូវទីបាត់ហ្នឹងបាទអរគុណបាទតែខ្ញុំមិញឮពូសូតរឿងទំនួញឆ្កែមិញឃ្លានដែរអរគុណណាបាទសម្រាប់ការផ្ដល់ជូននូវភាពរីករាយបាទអរគុណជម្រាបលាជូននូវសប្ដាហ៍ក្រោយជាបន្តទៀតបាទចាអរគុណអរគុណច្រើន